Hello everyone, how are you? I hope you are fine. Okay, so welcome to my YouTube channel, Satkao. If you want to learn English from the beginner level, please go to YouTube and type Satkao. Okay. ជំរាបសួរបាទពុកម៉ែបងប្អូនទាំងគ្នាបាទសួស្តីបងប្អូនសិស្សានុសិស្សដែលរៀននៅអនុវិទ្យាល័យក៏ដូចជាវិទ្យាល័យបាទហ្នឹងហើយថ្ងៃនេះខ្ញុំនឹងយកសំឡេងអក្សរ E យកមកធ្វើជាវីដេអូចែកម្លែកបន្តទៀតđấyបាទហ្នឹងហើយចឹងអក្សរ E វីដេអូនេះគឺខ្ញុំនិយាយអំពីស្រៈ ear បាទ ear បាទ ear នេះនិមិត្តសញ្ញាវា ear ear អូខេហ្នឹងវាមានរឹស ear ហើយតើអក្សរ E របស់យើងហ្នឹងវាដើរតួជាសំឡេងសរ E នៅពេលណាខ្លះអូខេនៅតាមការកំណត់សម្គាល់បាទគឺវាមានអីខ្លះបាទគឺមានអក្សរ E A R E A R អញ្ចឹង ear មកមានទៀតមាន double E R អញ្ចឹង ear ដែរមានទៀតមាន E R E អញ្ចឹងនៅពេលដែលវានេះចឹងពាក្យច្រើនណាបាទមិនមែន 100% ទេនៅពេលដែលវាអក្សរ E វាដើរតួបែបហ្នឹងគឺវាដើរតួជាសំឡេងស្រៈ ear បាទវានៅជាមួយអក្សរដែលរៀបរាប់មិញហ្នឹងបាទគឺវាដើរតួជាសំឡេងស្រៈ ear អូខេប៉ុន្តែហៅវាមិនមែន rule ហ្នឹងវាមិនមែន 100% ទេប៉ុន្តែភាគច្រើនអូខេហ្នឹងហើយតោះឥឡូវយើងចាប់ផ្ដើមអានក្នុងគ្នាអូខេអញ្ចឹង E A R គឺ ear នេះគឺជា phonetic symbol វាគឺនិមិត្តសញ្ញាវា ear បាទអញ្ចឹងយើងអាន A គឺ h ear here អូខេN n ear near អូខេy ear year អូខេcl ear clear អូខេthe ear dear អូខេ here her ear here the ear near your ear year cl ear clear cl ear clear the ear dear អូខេហ្នឹងហើយអញ្ចឹងE A R គឺ ear អូខេបាទអញ្ចឹងយើងចូលដល់សំឡេង ear មួយទៀតគឺ double E R ear ដែរបាទអូខេ ear ដែរ B គឺ b ear beer អូខេ beer the ear dear អូខេ C A គឺsound វា ch ear cheer yeah st ear steer career yeah career ទីនេះជាធម្មតាអាចថាលើអានថា career ដែរណាបាទហ្នឹងគឺ career yeah career yeah អញ្ចឹងយើង double ER យើងគឺ ear អញ្ចឹង ear beer the ear dear ear cheer the ear steer career អូខេហ្នឹងហើយយើងចូលដល់ ear មួយទៀតគឺE R E គឺ ear ដែរអូខេ ear អូខេអញ្ចឹង A យើងសង h បាទ h ear here m ear mere អូខេ interfere yeah sincere yeah sphere yeah អញ្ចឹងE R E sound វាគឺ ear ដែរ ear here m ear mere interfere yeah interfere sincere yeah sphere
okay ยังសូមម្ដងទៀតបងប្អូនអក្សរ E របស់យើងខ្ញុំលើកយកមកនិយាយថាវាជាសំឡេង ear នៅពេលដែលយើងចំណាំនៅពេលណានៅពេលដែលវាមានអក្សរ E A R double E R E R E អញ្ចឹងភាគច្រើននៅពេលវាដើរអញ្ចឹងវាដើរទួយអញ្ចឹងគឺសំឡេងវាគឺសំឡេង ear បាទភាគច្រើនមិន 100% ណាបងប្អូនបាទហ្នឹងព្រោះយើងចំណាំដើម្បីងាយស្រួលអានបាទហ្នឹងហើយសម្រាប់បងប្អូនអ្នកដំបូងអញ្ចឹងណាហ្នឹងហើយរៀនដំបូងទៅបាទហ្នឹងវាងាយស្រួលក្នុងការអានរបស់យើងបាទដូចអក្សរ E បាទវាដើរទួយសំឡេងស្រៈ E ហ្នឹងនៅពេលណាអក្សរ E វាដើរទួយជាសំឡេងស្រៈ X នៅពេលណាហើយអក្សរ E វាដើរទួយជាសំឡេងនៅពេលណាអូខេហើយអក្សរ E ដែលវាដើរតួជាសំឡេង E នៅពេលណាអញ្ចឹងជាការចំណាំរបស់យើងដើម្បីងាយស្រួលការអានអូខេហ្នឹងហើយអូខេអញ្ចឹងខ្ញុំសូមអានណា E A R គឺ ear ហើយ ear here នៅ ear near your ear year ear clear the ear dear អូខេ double E R ear B ear beer the ear dear ch ear cheer the ear steer career yeah E R E ear her ear here my ear mere interfere sincere swear okay so that's all for our lesson today thank you very much for your watching goodbye